នំល្ពៅអើយនំល្ពៅល្ពៅល្ពែអន្ទាក់ចិត្តល្ពៅល្ពែអន្ទាក់ស្នេហ៍កែវប៉ុណ្ណេះញ៉ាំនំល្ពៅហ៎តែកុំមកចង់ញ៉ាំប្រឡឹះភ្លើអាអ្នកធ្វើនំល្ពៅប្រយ័ត្នអួនណាដួងចិត្តទៅបាត់ការប៉ັດនំល្ពៅបងផ្អែមឆ្ងាញ់យ៉ាងណាក៏នៅតែផ្អែមដល់សាច់អ្នកមើលដែរបងជឿលិតមើលយើងខាននិយាយអាប៉ារ៉ូនឹងយូរដូចរកខដឹងហឹងដាតមិនហ៎ ព្រោះដូចមុនណាត់លោកថ្ងៃនេះខ្ញុំធ្វើនំល្ពៅប្រហែលជា100នំហើយអ្នកណាខ្លះចូលចិត្តញ៉ាំនំល្ពៅជានំខ្មែរមកខមមិនម្នាក់មួយមកយើងយកអាផ្លែល្ពៅអាធំហើយយកមកឈូសឲ្យចេញជាសរសាច់ហើយដងពីរផ្លែកោសយកតែសាច់មកបានហើយចាក់ស្ករសចូលមួយចានកូរមកប៉ុន្តែបើអត់ចូលចិត្តផ្អែមយើងបថគោច្បល់ឲ្យវាណានៃមកតែរៀងប្រើកម្លាំងបន្តិចព្រះអង្គបើប្រើវែកគោអត់ងាយឲ្យលីស្ករទេរួចហើយចាំចាក់ម្សៅអង្ករខ្សែអង្ករតំណើបចូលចាក់ក្នុងបរិមាណមួយល្មមដែលយើងគិតថាស័ក្តិសមកុំមកចាក់អាបែបប្រហិនណាប្រយ័ត្នមកដាច់ក្ដុកុំភ្លេចខ្ទិះដូងកាន់តែច្រើនកាន់តែឆ្ងាញ់ចាក់ចូលមកលួចអំបិលមកចុងសភាផងឲ្យវាផ្អែមមកតែប៉ុណ្្នឹងក៏លោកដោហើយព្រះអង្គអត់ប្របាក់ធ្វើទេអានំល្ពៅហ្នឹងកោរហូតទេលោករៀងប្រើកម្លាំងដៃតិចទេព្រះអង្គតែអាខាងនេះដូចថាអាសាប្រើដៃបាទដល់អញ្ចឹងទៅកម្លាំងមិត្តមុំល្អណាស់គុណជេបន្ទាប់ពីគោខ្លាទៅជាលបាយរួចហើយអាសាប៉និតមើលផងប្រយ័ត្នទៅវារាវពេកប្របាក់បត់ណាព្រះអង្គមួយខ្ចប់សង្កត់បត់មកតាមចិត្តចង់ចំណងចង់បត់បែបណាខ្ចប់បែបហ្នឹងទៅទៀនគ្មានពីណាហាមអស់លោកទេឲ្យតែស្អាតហើយខ្ចប់នំកុំឲ្យហៀដាក់តែក៏ខ្ញុំបើថានៅប្រទេសធ្វើខ្លួនដូចកាជាបើហិចហើខាងក្រៅប្រទេសធ្វើខ្លួនដូចឯកឧត្តមតែបើសង្ងំនៅក្នុងបតុមធ្វើខ្លួនដូចសំភីផឹងសំផក៏ដឹងកលីប្រុសថ្វាយយូឯងបានគ្រប់យ៉ាងហើយលើមយូឯងចង់អីខ្ញុំចាក់ចេញទាំងអស់ឥឡូវនំល្ពៅខ្ញុំត្រូវបានចំអិនឆ្អិនជាស្ថាពើណាមើលរូបចោមឡោមពាត់គេផងព្រះអង្គខ្ញុំធ្វើរៀងច្រើនណាស់អ្នកទាំងអស់គ្នាដោយសារខ្ញុំត្រូវយកនំនឹងទៅប្រគេនព្រះសង្ឃផងហើយយកទៅចែកគេផងព្រោះអីវាជាថ្ងៃសិលបន្ទាប់ពីខ្ញុំចំហុយឆ្អិនរួចរាល់អស់ហើយខ្ញុំយកវាទៅដាក់ក្លាសេនៅក្នុងទូទឹកកកមួយយប់សិនស្អែកបានខ្ញុំរៀបចំយកទៅវត្តតោះអញ្ជើញទៅវត្តធ្វើបុណ្យរួមគ្នាជាមួយខ្ញុំទាំងអស់គ្នាទោះបីយើងមិនបានទៅក៏ដោយឲ្យតែបានមើលក៏ភ្ជាប់និស័យបានដែរលើកដៃប្រណម្យសំពះហើយនិយាយតាមខ្ញុំនៅក្នុងចិត្តសូមឧទ្ទិសកុសលផលបុណ្យដែលខ្ញុំបានធ្វើទាំងអស់មិនថាជាតិមុនឬក៏ជាតិនេះសូមឧទ្ទិសឲ្យបានទៅដល់គុណគ្រូបាជាយសូមបាសនំគុណគ្រូខាងឪពុកខាងម្ដាយសូមឧទ្ទិសឲ្យបានទៅដល់ជីដូនជីតាទាំងអស់ដែលបានចាក់ចែកឋានទៅទាំង7សន្តានសូមឧទ្ទិសកុសលឲ្យបានទៅដល់ម្ចាស់ទឹកម្ចាស់ដីដែលខ្ញុំរស់នៅរួមទាំងម្ចាស់វេនម្ចាស់កម្មរបស់ខ្ញុំទាំងអស់ដែលខ្ញុំបានសាងជាមួយអ្នកមិនថាជាតិមុនឬក៏ជាតិនេះសូមអ្នកអហោសិកម្មឲ្យខ្ញុំផងខ្ញុំសូមជួបតែសេចក្តីសុខសូមជួបតែមនុស្សល្អសូមឲ្យខ្ញុំនិងគ្រួសារខ្ញុំផុតគ្រោះផុតភ័យជោគជ័យមានរិស័យសំណាងល្អតរៀនអើយសាធុសាធុសូមជូនបុណ្យមួយនេះទៅដល់អ្នក like អ្នក share អ្នក comment និងអ្នកដែលបានមើលវីដេអូនេះសូមឲ្យពួកគាត់សំណាងល្អផុតគ្រោះផុតភ័យជួបតែសេចក្តីសុខគ្រប់ទីកន្លែងជារៀងរាល់សិលឯងគឺខ្ញុំតែងតែចែកព្រោះអីវាជាការធ្វើបុណ្យមិនថាចែករបស់ញ៉ាំចែកថវិកាឬក៏របស់ប្រើហើយលើកនេះខ្ញុំបានយក KQ យកទៅជូនចាស់ចាស់ពីព្រោះអីគាត់អាសាឈឺចុកចាប់ដៃជើងចឹងទៅបានកៀកនឹងទៅបាត់ទៅក៏ជួយសម្រួលគាត់បានច្រើនហើយក៏បានឆ្លៀតមកលៀងចាត់ដីឲ្យម៉ាក់យាយហើយលោកតានិយាយទៅខ្ញុំមកលៀងតែរហូតទេគ្រាន់តែខ្ញុំអត់ដែលបានថតឲ្យមើលតែលើកនេះខ្ញុំបង្ហាញឲ្យមើលហ្មងថានៅក្នុងមួយសិលពេញហ្មងគឺខ្ញុំតែងតែធ្វើបែបនេះជាប្រចាំទៅវត្តធ្វើចង្ហាន់ចែកទៀនហើយនឹងមកលៀងចាត់ដីកន្លែងម៉ាក់យាយលោកតាខ្ញុំអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចំណាយពេលក្នុងការទស្សនាវីដេអូមួយនេះហើយសូមអភ័យទោសបើសិនជាមានពាក្យពេចន៍លឺលួសត្រង់ចំណុចណាសង្ឃឹមថាបងប្អូនកុំប្រកាន់អីណាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលខ្ញុំឲ្យសប្បាយរំសាយពីការកែទុកហើយមើលវីដេអូនេះឲ្យហេងហេងទាំងអស់គ្នាណាបាយបាយជួបគ្នាក្នុងវីដេអូក្រោយនេះកុំភ្លេចស្រឡាញ់អាដាមឲ្យច្រើនច្រើនណា។